Samsung level U Pro គឺថារៀងវិ slim ស្អាតណាស់ជាបឋមខ្ញុំសូមបើកមើលនេះមើលតាមមានអ្វីខ្លះនៅក្នុងបំនេះ level U Pro បាទតែនគឺមានខាន់តាន់សំញងសំញងសបាទអានេះឯងគឺមានរបៀបប្រើប្រាស់ហើយនឹងសាធិវិខេតជាភូជិងសាធិវិខេតបាទនៅក្នុងបំនេះដែរគឺមានដូចជា adapter ដូដូដូអានេះបាទដាប់ដូអានេះហើយគឺមាន2 4 6 6គឺ3គូបាទ3គូមានតូចតូច2គូធំមកគូបាទពីពួកខ្ញុំចូលចិត្តប្រើតូចពួកអីតូចញ័រទៅវាអត់ឈឺកាជាបាទបងប្អូនខ្លះគាត់ប្រើធំ ហើយបន្ទាប់មកគឺ USB Type-C គឺល្អមែនតើខ្សែគឺមើលទៅមមហ្មងគាត់អាចកាន់មកដឹងថាមមហ្មងបាទនេះបាទគឺ USB Type-C មើលទៅស្អាតហ្មងខ្សែហើយនៅក្នុងនេះគឺបានបញ្ជាក់ប្រាប់នៅរបៀបប្រើប្រាស់និងកម្រិតដែល Bluetooth អាចប្រើប្រាស់បានបាទ នៅតាមនេះគឺវាល្អមែនតើខ្ញុំសាកស្ដាប់មើលរបស់មិត្តភក្តិហើយក៏ចាប់អារម្មណ៍ដល់វាចាប់អារម្មណ៍ក៏បានទិញបានមកគឺ Bluetooth នេះបាទស្អាតមែនតើហើយទីនេះខ្ញុំនឹងឆែកមើលថានៅក្នុងនោះមានអីតើវាស្អាតយ៉ាងណាប៉ុណ្ណាឲ្យបងប្អូនទាំងអស់គ្នាបានដឹងបាទនេះបិទស្កុតបិទអីគឺម៉ាស៊ីនមកកម្លែហ្មង បងប្អូនមើលទេមើលឃើញទេស្អាតណាស់គឺអាចពុតបានយ៉ាងចេះដោយគ្មានបញ្ហាល្អមែនតើបងប្អូនបងប្អូនបើសិនជាពិបាកដាក់ពាក់នៅកពេលខ្លះបងប្អូនអត់ចង់ដាក់ពាក់នៅកយ៉ាងបែបនេះបងប្អូនអាចដោះញាត់កប៉ៅបាទដោះញាត់ចូលកប៉ៅបានបើអត់ចេះបើថាខ្ញុំអត់រេកមែនឲ្យទេណា អាចបត់យូរអាចងាយនឹងខូចអញ្ចឹងបងប្អូនកុំធ្វើតាមខ្ញុំអីបាទនេះគឺវាល្អមែនតើខ្ញុំសាកដោះកាស់នេះចោលថាល្អមែនតើដាក់មកស្និបសិតស្និបអឺរៀងអឹបជាប់ជាមកបងប្អូនគឺថាល្អមែនតើហើយដល់ពេលដែលយើងប្រើហើយយើងអាចដាក់ចេះបានវាឆក់ ចូលគ្នាចេះបាទហើយនៅចុងនៃវីដេអូខ្ញុំរីវីវនៅសម្លេងរបស់វាតើវាលឺប៉ុណ្ណាល្អប៉ុណ្ណាបាទអរគុណបងប្អូនអស់គ្នាបាទចាំមើលវីដេអូចុងក្រោយបាទសូមអរគុណសូមជួយ Subscribe Like និងแชร์ផងបាទរីករាយ